ថ្មកន្លែងនេះផ្ទាំងប៉ុណ្នេះពេលដល់ទឹកវាហូរកាត់យូរៗទៅវាស្រុតព្រោះទឹកហូរពីបាតក្រោមមកទឹកហូរពីបាតក្រោមមកវាធ្វើឲ្យថ្មនេះស្រុតចុះមកស្រុតចុះមកផ្ទាំងហ្នឹងទៅវាធ្វើឲ្យចំហខាងនោះមកដូចដូចយើងអាចប្រៀបបានដីដូចកន្ទេលបានទេធំមែនតើវាអាចវាស្រុតចុះមកក្រឹបចឹងទៅវាធ្វើឲ្យចំហកន្លែងនេះអាច អាចធ្វើទីជំរកអីបានធម្មតានេះជាងធំហ្នឹងបងប្អូននេះប្រហែលថ្មនេះហើយវាស្រុតដឹងប្រមាណ100ឆ្នាំមកហើយទេវាស្រុតមកក្រឹបបងប្អូនបងប្អូនឃើញកន្លែងនេះប្រហោងនៅខាងក្រោមមកដូចរូងចឹងឃើញហើយអាលើនោះបាត់អាស្មើធេងបាត់អាស្មើធេងតែម្ដងពេលដល់ទឹកវាហូរពីខាងក្រោមវាច្រោះទៅច្រោះទៅវាស្រុតមកក្រឹប។